មូលហេតុដែលខ្ញុំចង់ធ្វើជាអ្នកស្ម័គ្រចិត្តក្នុងគម្រោង VSO មួយនេះដោយសារតែគម្រោងមួយនេះវាជាគម្រោងខាងអប់រំ VSO Cambodia put an international volunteer and a national volunteer in one province. I work very, very closely with the national volunteer. He's as passionate as I am about education.ខ្ញុំធ្វើការងារជាមួយពីរនាក់គឺមានលោករ៉ាមីលដែលជា International Volunteer ហើយនិងវីរៈគឺជា National Volunteer ចំពោះក្នុងរយៈពេលដែលខ្ញុំធ្វើការងារជាមួយគាត់រយៈពេល1ឆ្នាំហ្នឹងសម្រាប់មន្ទីរអប់រំបទីមានជ័យក៏ដូចជាកាលអប់រំស្រុកក៏ដូចជានាយកសាលាគឺយើងទទួលបាននៅការបណ្ដុះបណ្ដាលសមត្ថភាពច្រើនយើងបានផ្ដល់វគ្គបណ្ដុះបណ្ដាលទៅលើភាពជាអ្នកដឹកនាំនិងគ្រប់គ្រងការធ្វើផែនការអប់រំការត្រួតពិនិត្យតាមដាននិងវិធានតម្លៃគណនេយ្យភាពសង្គមហើយនិងការរៀបចំថវិកាសាលារៀននិងការរៀបចំថវិកាឲ្យបានល្អ What VSO Cambodia brings in on the table is the technical expertise. We work very closely with the education officers in the provincial office of education and the district office of education and the school directors. You see, there's a lot of opportunities concentrated on the strengths they have and build on these strengths. យើងពិភាក្សានិងសិក្សាជាមួយគ្នាថាតើយើងត្រូវពង្រឹងនិងរៀបចំនឹងត្រូវធ្វើបែបណាដើម្បីជួយជំរុញឲ្យការអប់រំនៅក្នុងខេត្តរបស់យើងតំបន់របស់យើងនឹងឲ្យវាមានភាពរីកចម្រើនឡើងThis school is considered as the best primary school in the whole of Cambodia បាទយើងចុះមកសាលាវត្តបូននេះគ្រប់ព្រោះតែយើងចង់មកសិក្សានៅក្នុងសាលានេះគឺទី1សិស្សមានវិន័យល្អចាគាត់គោរពម៉ោងពេលវេលាហើយនាយកសាលារបស់គាត់គាត់មានសមត្ថភាពខ្ពស់នៅក្នុងការគ្រប់គ្រងសាលានេះខ្ញុំមើលទៅចាទាំងវិន័យទាំងសម្អាតបរិស្ថានចាហើយទាំងវិន័យគ្រូចាប់អារម្មណ៍អញ្ចឹងតាមរយៈវគ្គបំពន់របស់អង្គការ VSO បានជំរុញនិងបណ្ដុះទឹកចិត្តឲ្យពួកគាត់នឹងចាប់អារម្មណ៍អំពីទួនាទីភារកិច្ចរបស់គាត់ចាប់អារម្មណ៍អំពីលទ្ធផលការងាររបស់គាត់ VSO ក៏ជួយកសាងសមត្ថភាពបុគ្គលដែលជាអ្នកដែលមានឥទ្ធិពលជាអ្នកដែលធ្វើសេចក្តីសម្រេចចិត្តជាពិសេសធានានៅក្នុងការផ្ដល់គុណភាពសេវាអប់រំនឹងគឺបានច្រើនហើយការដែលនាយកដឹកនាំចាត់ចែងការងាររបស់ផងគាត់ហ្នឹងក៏បានល្អហើយការប្រើប្រាស់ថវិការបស់សាលាក៏មានតម្លាភាពមានគណនេយ្យភាពខ្ញុំចង់ឲ្យខាង VSO ជួយដូចជាផ្ដល់ផ្នែកខាងធ្វើផែនការរយៈពេល3ឆ្នាំឬមួយឆ្នាំបន្ថែមទៀតព្រោះកន្លងមកសាលារៀនមិនធ្លាប់មានការធ្វើផែនការប្រចាំឆ្នាំ3ឆ្នាំអញ្ចឹងណាអញ្ចឹងក្នុងនាមមន្ទីរក៏ដូចជាក្នុងនាមស្រុកគឺដាច់ខាតគឺជាអ្នកដឹកនាំដែលមានប្រសិទ្ធភាពដែលធ្វើឲ្យនាយកសាលាក៏ដូចជាគ្រូបង្រៀនធ្វើម៉េចការផ្តល់សេវាអប់រំប្រកបដោយគុណភាព At the end of this placement these underperforming schools we have will become model schools where students enjoy learning where teachers love teaching where school directors are happy leading and managing their schools, and where parents and the communities are active in supporting the schools. You have to do it slowly. You have to put the brick one at a time. That is the strategy. ពីព្រោះថាខ្ញុំមកដល់សប្តាហ៍ថ្ងៃនេះក៏បានដោយសារតែការអប់រំគឺអាចផ្លាស់ប្ដូរនៅជីវិតរបស់មនុស្សនៅថ្ងៃអនាគតរបស់មនុស្សក៏ដូចជាថ្ងៃអនាគតរបស់ប្រទេសជាតិរបស់យើង